នៅទីស្តីការក្រសួងកសិកម្មនៅថ្ងៃទី27ខែធ្នូឆ្នាំ2022បានរៀបចំពិធីប្រគល់ទទួលវ៉ាក់សាំងការពារជំងឺឆ្លងសត្វចំនួន1លានកម្រិតដែលជាអំណោយរបស់ក្រសួងកសិកម្មនិងកិច្ចការជនបទនៃសាធារណរដ្ឋប្រជាមានិតចិនដល់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រោមអធិបតីភាពឯកឧត្តមដិតទីណាឯកឧត្តមរដ្ឋមន្ត្រីដិតទីណាបានថ្លែងអំណរគុណដល់សាធារណរដ្ឋប្រជាមានិតចិនដែលផ្ដល់អំណោយជាវ៉ាក់សាំងការពារជំងឺឆ្លងសត្វចំនួន1លានកម្រិតដើម្បីចូលរួមចំណែកក្នុងការគ្រប់គ្រងជំងឺឆ្លងសត្វនៅកម្ពុជាជាមួយគ្នានេះដែរឯកឧត្តមក៏បានថ្លែងអំណរគុណដល់ឯកឧត្តមវ៉ាងវុនធានឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាដែលតែងតែជួយគាំទ្រដល់ក្រសួងក៏ដូចជាអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វរហូតមកគួររំលឹកដែរថានាពេលកន្លងមកកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនលើវិស័យកសិកម្មសំខាន់ដូចជាដំណាំការចិញ្ចឹមសត្វនេសាទនិងកៅស៊ូជាដើមត្រូវបានអនុវត្តយ៉ាងពេញលេញនិងទទួលបានផ្លែផ្កាជាក់ស្ដែងនាពេលថ្មីនេះកម្ពុជាបាននាំចេញផ្លែមៀនស្រស់ទៅកាន់ទីផ្សារប្រទេសចិនបានជាង 2,600 តោនគិតត្រឹមថ្ងៃទី21ខែធ្នូឆ្នាំ2022ហើយនាពេលខាងមុខកម្ពុជានឹងនាំចេញពោតម្រេចនិងផលិតផលកសិកម្មផ្សេងទៀតទៅកាន់ទីផ្សារចិនផងដែរសូមជម្រាបដែរថាវ៉ាក់សាំងសត្វ1លានកម្រិតដែរទទួលបានពីក្រសួងកសិកម្មនិងកិច្ចការជនបទនៃប្រទេសចិនរួមមានវ៉ាក់សាំងជំងឺអុតក្តាម3ប្រភេទសម្រាប់គោក្របីចំនួន500,000កម្រិតនិងវ៉ាក់សាំងជំងឺបុកខ្យល់គោក្របីសរុប500,000កម្រិតហើយវ៉ាក់សាំងទាំងនេះនឹងជួយទប់ស្កាត់ការឆ្លងរីករាលដាលជំងឺសត្វដែលបាននឹងកំពុងកើតមានជាបន្ថែមទៅលើវ៉ាក់សាំងដែលកម្ពុជាមានស្រាប់